បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីៗតាមរយៈសង្គម YouTube ខណៈពេលនេះផងដែរខ្ញុំសូមលើកយកព័ត៌មានថ្មីទាក់ទងទៅនឹងស្ងាត់សរសើរដល់ឯកឧត្តមហ៊ុនម៉ាណីដោយបានចូលរួមជ្រុំជ្រែងដល់ការចចុចបាទមិនដឹងថាតើឯកឧត្តមហ៊ុនម៉ាណីគាត់បានជួយជ្រុំជ្រែងអ្វីខ្លះទេបើចង់ជ្រាបច្បាស់សូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជួយចុច Share Subscribe ឬរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបងប្អូនដែលបានលេងបណ្ដាញសង្គម Facebook ប្រកាសជាបានស្គាល់វត្តមានលោកតាន់កឹមសួរដែលរូបលោកបានផលិតវីដេអូឃ្លីបនិងបានចូលរួមក្នុងសកម្មភាពមនុស្សធម៌ជាច្រើនហើយពេលបច្ចុប្បន្ននេះលោកក៏មានបំណងចង់ដើមដាំឈើ100,000ដើមជាហេតុធ្វើឲ្យមហាជននិងយុវជនចាប់អារម្មណ៍ព្រមទាំងចង់ចូលរួមផងដែរជាក់ស្ដែងកាលថ្មីៗនេះនៅលើបណ្ដាញសង្គម Facebook របស់លោកតាន់កឹមសួរក៏មានវត្តមានដល់ខ្ពង់ខ្ពស់ពីសំណាក់ឯកឧត្តមហ៊ុនម៉ាណីដែលបានជួយផ្ដល់យោបល់ចំពោះការដាំដាំឈើ100,000ដើមនេះផងដែរដោយលោកបានសរសេររៀបរាប់នៅក្នុងគណនី Facebook របស់លោកថាស្ងើចសរសើរអំពីសមញ្ញភាពរបស់បងប្រុសឆ្លៀតបានបន្តិចដែរជាចែកពិភាក្សារឿងសកម្មភាពដាំកូនឈើ100,000ដើមទូទាំងប្រទេសដើម្បីព្យាបាលដំបៅផែនដីជាមួយបងអរគុណចំពោះការប្រឹក្សាយោបល់ល្អៗរបស់បងអរគុណចំពោះការចូលរួមជ្រុំជ្រែងគាំទ្រចំពោះបេសកកម្មរបស់ពួកយើងបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចូលរួមចំណាយពេលវេលាដ៏មានតម្លៃជាមួយព័ត៌មាន Channel របស់ខ្ញុំសូមអរគុណសូមជម្រាបលា